លោក ឆាយ វីរៈយុទ្ធ ថ្នាក់ថ្នមប្រពន្ធមុនថ្ងៃសម្រាលកូនតារាចម្រៀងលោក ឆាយ ច័ន្ទឆោម ហៅ ឆាយ វីរៈយុទ្ធ នឹងបានឃើញមុខកូនស្រីនៅកំឡុងខែកញ្ញាឆ្នាំ2019នេះហើយខណៈពេលនេះអ្នកនាង សាយ ចន្ទឌី ដែលមានផ្ទៃពោះកាន់តែធំឡើងជិតដល់ថ្ងៃសម្រាលនោះលែងហ៊ានដើរតាមឆាកតន្ត្រីមើលការច្រៀងរាំរបស់ប្តីដូចពីមុនទៀតហើយព្រោះកាន់តែគៀកដល់ថ្ងៃផ្ដល់កំណើតឲ្យកូនលោក ឆាយ វីរៈយុទ្ធ បានថ្លែងថាប្រពន្ធខ្ញុំពោះកាន់តែធំអញ្ចឹងគាត់មិនបានមកតាមឆាកនោះទេគាត់នៅផ្ទះថែរក្សាសុខភាពត្រៀមសម្រាលកូនអ្វីត្បិតតែនៅពេលនេះលោក ឆាយ វីរៈយុទ្ធ ដែលមានប្រពន្ធជាអ្នកនិពន្ធបទចម្រៀងផ្ទាល់កំពុងតែពោះធំមែនក៏ប៉ុន្តែតារា Sunday រូបនេះនៅតែមានបទថ្មីច្រៀងតាមរយៈការឡើងឆាកថ្មីនេះលោក ឆាយ វីរៈយុទ្ធ ច្រៀងបទចម្រៀងមានតែព្រះទេទើបដឹងថាយើងឈឺសេចក្តីសុខបណ្ដោះអាសន្ននិងបទ Depression ជាដើមអតីតតារាចម្រៀង និង Big Man រូបនេះត្រូវបានមហាជនសរសើរអំពីទឹកដមសម្លេងដ៏ក្រអួនក្រអៅរបស់គេថាมันងាយធ្លាក់ចុះព្រោះលោក ឆាយ វីរៈយុទ្ធ អាចច្រៀងបទចម្រៀងទាំងសម្លេងខ្ពស់និងសម្លេងទាបក៏ប៉ុន្តែមហាជនមួយចំនួនបានលើកឡើងថាលោក ឆាយ វីរៈយុទ្ធ ហាក់បីដូចជាស្ងៀមស្ងាត់ក្រោយពេលរៀបការរួចដោយសារតែ Sunday មានតារាចម្រៀងវ័យក្មេងពីរដួងកំពុងតែអង្រួនទីផ្សារចម្រៀងផ្នែកយុវវ័យគឺនាយជើមនិងលោកអនុសាវរីយ៍រហូតមានអ្នកខ្លះលើកឡើងថាលោក ឆាយ វីរៈយុទ្ធ ពិបាកទប់ទល់ជាមួយនឹងតារាចម្រៀងវ័យក្មេងទាំងពីរដួងនេះខ្លាំងណាស់មជ្ឈដ្ឋានមហាជនបានលើកឡើងបន្ថែមថាលោក ឆាយ វីរៈយុទ្ធ បើទោះបីជាពេលនេះមិនចាំបាច់ច្រៀងរាំក៏តារា Sunday រូបនេះមិនខ្វះលុយចាយដែរព្រោះភរិយារបស់គេជាកូនអ្នកចំនួនធំលោកហាក់សែដែលមានទ្រព្យសម្បត្តិមហាសាលអញ្ចឹងហើយនៅពេលនេះលោកឆោមមិនពឹងលើប្រាក់ចំណូលអាជីពសិល្បៈជាធំដូចពីមុននោះទេលោក ឆាយ វីរៈយុទ្ធ បានរៀបការជាមួយនឹងអ្នកនាង សាយ ចន្ទឌី កាលពីថ្ងៃទី21 ខែកក្កដាឆ្នាំ2017ស្របពេលដែលមានដំណឹងថាលោក ឆាយ វីរៈយុទ្ធ ធ្លាប់មានប្រពន្ធនិងមានកូន2នាក់ក៏ប៉ុន្តែដំណឹងនេះត្រូវបានលោក ឆាយ វីរៈយុទ្ធ ច្រានចោលហើយលោកថាកូនស្រីដែលលោកបានឃើញនៅខែក្រោយនេះជាកូនទី1នៅក្នុងគ្រួសារបាទដូច្នេះនៅប៉ុន្មានថ្ងៃខាងមុខទៀតនេះគឺលោក ឆាយ វីរៈយុទ្ធ នឹងក្លាយទៅជាឪពុករបស់គេហើយលោកក៏ថ្នាក់ថ្នមភរិយាខ្លាំងណាស់ដែរបាទដូច្នេះសម្រាប់ព័ត៌មាននេះផងដែរខ្ញុំបាទសូមបញ្ចប់ត្រឹមតែប៉ុណ្ណេះសូមអរគុណរាល់ការតាមដាននិងការចុច Subscribe របស់បងប្អូនទាំងអស់គ្នាមកកាន់ Channel Star News